ហើយប្តីទៅស៊ីឈ្នួលធ្វើកាយគេនៅស្រុកឆ្ងាយថាមិនចង់ឲ្យទៅទេប៉ុន្តែបើមិនឲ្យទៅមិនគ្មានលុយបង់ធនាគារទៀតហ្នឹងអឯងចាំចាំកៅអីខ្ញុំឲ្យនៅហ្នឹងហើយឯងអញអុយហើយហ្នឹងមិនឆៃឯងខ្ញុំមើលមុខឯងដូចមិនឆៃស្រួលសោះមិនស្រួលមិនមុខខ្ញុំមានឈឺណាខ្ញុំមកចិត្តភ័យឯងទៅធ្វើការស្រុកឆ្ងាយខ្លាចឯងលូតមានស្រីហ្នឹងណាអើយឯងខ្ញុំមកទៅធ្វើការស៊ីឈ្នួលគេគ្មានពេលណាទៅជួបស្រីហ៎ហើយខ្ញុំមកធ្វើការប្រាក់ខែបានតែ120ទៀតអូយឯងខ្ញុំមកចិត្តកត់កត់ទៅខ្លាចឯងលូតមានស្រីមែនហ្នឹងណាអីឯងឯងថាខ្ញុំតែមានស្រីខ្ញុំមករកពេលសម្រាប់គ្មានផងថាខ្ញុំមានស្រីអូយឯងខ្ញុំមកចិត្តកត់ខ្លួនឯងហ្នឹងណានេះចាប់ដោយឯងប្រញាប់ឡើងឡានទៅប្រយ័ត្នឡាននោះចេញទៅចោលបាទឯងខ្ញុំមកលើសិនហើយចាឯងឯងឈប់ហើយថៃអត់មានអីផងឯងអត់មិនទេទៅឯងឯងឈប់ឯងថាថៃទៀតហើយហើយហើយម៉េចខ្ញុំចង់និយាយដែរតែខ្ញុំអត់ហ៊ាននិយាយឯងបើមិនចង់និយាយអត់ទៅចាឯងឯងឈប់ឯងត្រូវវាដាច់ក្បាលឯងទៅហើយនោះឯងញោមហើយមិនដាច់អាឡ័យពីប្តីចេះតែហៅទៅណាហេឯងកូនមួយឯងកុំស្វិតច្រើនពេកវាដាច់បាយទាំងអស់គ្នាឡើយចាឯងអីទេឯងប្រញាប់ទៅទៅបាទឯងទៅសិនហើយចាណែអើឯងអូគ្រូមកក្រោយទៀតហ្នឹងមានកាក់អីមែនណាអូលោកគ្រូខ្ញុំមានរឿងចង់ពិលលោកគ្រូមួយហ្នឹងអាមានរឿងអីទៅពឹងលឿនមកគ្រូប្រញាប់ទៅទីគេទៀតអូលោកគ្រូខ្ញុំនេះចង់ឲ្យលោកគ្រូហ្នឹងធ្វើមិនក៏បានដែរឲ្យប្រពន្ធដាក់ខ្ញុំមកឲ្យខ្ញុំមកយកប្រពន្ធមួយទៀតលោកគ្រូអេឯងធ្វើចឹងមិនកាត់ប្រពន្ធឯងមកជាមួយឯងហ្នឹងអេលោកគ្រូនឹងប្រពន្ធចង់អាប៉ុន្តែធ្វើចឹងក៏វាមិនកាត់ដែរដាច់សិលគ្រូអស់ហើយអានេះអូយទៅធ្វើកាត់អស់លោកគ្រូនេះម្ដងថាយកទៅធ្វើកាត់ទេអូយបើថាម្ដងយកធ្វើអីឲ្យគ្រូមកឲ្យគ្រូមកតែសំខាន់ជួយកាត់អត់អើយកាត់អត់ទោះមិនកាត់ក៏ត្រូវតែកាត់ដែរពួកអីនេះអត់ចង្អុលអញខ្លាំងជាងសិលគ្រូទៀតណាបាទអញ្ចឹងគ្រូសម្រាប់ទទួលខ្ញុំណាអើយកុំភ័យគ្រូនឹងជួយតតតែបានហ្នឹងបាទអញ្ចឹងខ្ញុំទៅហៅពងខ្ញុំផ្លាស់អាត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 ូនអេតំណងរបស់គេដែរវានេះអាហ៊ុយអូយអញឯងអញនៅមិនសនុកចិត្តមិនស្ងប់សោះនេះអូយខ្លាចតែប្តីនឹងទៅធ្វើការលួចមានស្រីទៅនេះហ៊ុយម៉ៃបងមកឯងចិត្តមិនស្ងប់ចាំខ្ញុំនេះដាក់ធွာរងាប់ចិត្តឲ្យម៉ៃស្ដាប់អូយដាក់ធွာរងាប់ចិត្តក្បាលហែងអីអញកំពុងតែកាត់ខ្លាចឪហែងនេះមិនទៅធ្វើការទលួចមានស្រីមានអីហ្នឹងណាអីម៉ែឲ្យម៉ែឪក៏ទៅរស់ស៊ីមិនទៅមានស្រីណាអីអាកូននេះវានិយាយចឹងមកវាកាន់ជើងឪវាត្មងហ្នឹងបើឪញញខ្ញុំមិនកាន់ជើងណែចាប់មែនបានទៅតមាត់អញចឹងតែណាទៅទៅបាត់មុខអញសំលួយចៃអញគ្មានទេទៅបាទទៅអត់អោយលុយអូយមិនដឹងធ្វើម៉េចទេនេះអរត់ទៅតាមអប៉ែហ្នឹងសិនប៉ុន្តែទៅតាមវាមិនកើតទៀតវាឆ្ងាយពេកអូយធ្វើម៉េចទេអញអើយអអ្នកឃើញហើយសម័យឥឡូវគឺជាសម័យជឿនលឿនបើកទូរស័ព្ទឆ្វាច់ខលវីដេអូតាមឆាតចង់ដឹងថាប្តីហ្នឹងទៅធ្វើការឬក៏ទៅជួបស្រីនេះនេះនេះសិតតែស្រីស្រីច្រើនណាយីរកឯងធ្វើកម្មកើតមួយថ្ងៃខចង់លៀនដងហ្នឹងហើយនៅចកានេះសិតតែស្រី
សិតដើមឈើសោះបានអីបងអំបើតេញមិនខ្លួនឯងក៏បានដែរបើតាមខុសបោះទូរស័ព្ទចោលមែនតើអូយមែនតើវ៉ៃអាឡៃតែប្រច័នប្រច័ននឹងដាច់បាយទាំងអស់គ្នាឥឡូវហ្នឹងម៉េចទេម៉ែម៉ែម៉ែអើកំពុំមនុស្សស្មោះអស់លោកឯនេះអើម៉ែហ្នឹងចេះតែភ័យចេះតែបារម្ភពីឪឯងទេណាមានតែមួយហ្នឹងផងម៉ែមិនបាច់ភ័យទេអើគាត់មនុស្សស្មោះគាត់ដៃមានស្រីទេអាចឹងក៏អញ្ចឹងតើខ្ញុំប្រាប់ឲ្យហើយប្រយ័ត្នតែឪខឹងឪមកវិញដាច់បាយទាំងអស់គ្នាវាមិនដែរអាវាមិនដែរម៉េចឥឡូវដាំបាយខ្លួនបាយអាតោះចឹងមកបាទលោកគ្រូជម្រាបសួរអេបាទបាទបាទកុំដល់ពេកអញច្អល់មុខឆ្កើតឡើយបាទហើយមកនឹងមានកាយខ្ញុំមកចង់ឲ្យលោកគ្រូជួយមើលគ្រួសារខ្ញុំបន្តិចហ្នឹងណាព្រោះអីគ្រួសារខ្ញុំមកតែខ្ញុំបាក់លុយមកមិនដែរខ្ញុំទៅអស់ពីចាលីងមកអេលោកគ្រូមើលដៃខ្ញុំហ្មងមិនទៅមើលប្រពន្ធខ្ញុំវិញពេលហូដៃអូនឯងដូចធំខ្លួនទៅស្រួលមកទេអូលោកគ្រូខ្ញុំចេញពីបន្ទប់ទឹកមិញខ្ញុំភ្លេចលាងដៃនឹងសាប៊ូនឹងទៅចាំសក់បានវាធំខ្លួនណាម៉ែម៉ែចាប់ខ្លួនមកឲ្យអូមីនអូគ្រូមើលឃើញនេះនេះនេះយ៉ាងដៃអូននេះជាតិមុនណាវាជំពាក់កម្មនៅស្រីម្នាក់ជាតិហ្នឹងណាវាត្រូវសងអញ្ចឹងបានន័យថាគេចង់ឲ្យវាយកប្រពន្ធ2ទៅគ្រូសាហ្នឹងរស់ស៊ីកាក់កោប្រពន្ធ2ទៀតក៏ប្រពន្ធតែមួយហ្នឹងហើយមួយទៀតប្រពន្ធតែមួយទៀតទេតាំងមីនាងមួយទៀត2អាយល់អត់បាទនេះកាយដៃនេះគេបត់មកនេះមកបានន័យថាវាសញ្ញាខ្វែងអញ្ចឹងវាជំពាក់កម្មគេហ៎កាលជាតិមុនណាអូដោយមីនាងឯងអញ្ចឹងមីនាងឯងអត់សូវចេះទុកដាក់លុយទេតតែអាអូននេះយកប្រពន្ធមួយទៀតទៅបានប្រពន្ធ2មកស្រួលទុកដាក់លុយលុយកាសវាមិនសូវចេញហើយការងារផ្ទះក៏ធ្វើលឿនដែរចែកគ្នាធ្វើទៅមីអូនឯងបោសផ្ទះមីអូននោះដាំបាយលាងចានអីចឹងទៅវាលឿនការងារណាមីនាងអាជឿតែគ្រូទៅគ្រូនិយាយមិនដែរខុសទេមកពីអាអូននេះចិត្តមុនណាជាពាក់កម្មគេហើយបាទរឿងសំតនីស្អីគេនោះចែកគ្នាទៅម្នាក់មួយអាទិត្យបើថាចែកមិនដាច់ទេមករកគ្រូមកហើយយល់ទេអូនអេគ្រូពពើខ្ញុំមកខ្ញុំមិនឲ្យលោកគ្រូឯងកើតអេហើយចុះបើឯងចែកមិនដាច់ហ៎ឯងធ្វើល្មមទៅទោះចែកមិនដាច់ក៏ខ្ញុំមកត្រូវតែចែកដាច់ដែរព្រោះឯងនាងគឺជាប្រពន្ធខ្ញុំដែរអាទៅទៅឯងខ្ជិលបកកាយមួយឯងច្រើនណាធ្វើម៉េចឲ្យតែលុយច្រើនច្រើនបាទលោកគ្រូឃើញអូនលោកគ្រូនឹងទីឈុនណាអូនគ្រូសាយយើងរស់ស៊ីម្លាំងដោយសារតែបងជាតិមុនជាពាក់កម្មគេម្នាក់អញ្ចឹងហើយជាតិនឹងទម្រើឲ្យបងយកប្រពន្ធ2ទៅគ្រូសាយយើងរស់ស៊ីកាក់កប់វិញអូអញ្ចឹងឯងអបងលោកគ្រូខ្ញុំអរគុណលោកគ្រូច្រើនណាស់ដែលលោកគ្រូជួយមើលចុះវាសនារបស់គ្រូសាររបស់ខ្ញុំអឺអឺអត់អីទេមីនាងសំខាន់ណាស់ឲ្យទៅលុយឲ្យឈប់ឈប់មកចាមិនអីទេលោកគ្រូណាស់លោកគ្រូអរគុណមីនាងអរគុណឥឡូវគ្រូបញ្ចុះអឋានឲ្យអាអូននេះទៀតសិនចាលោកគ្រូចាអូសូសអូលោកគ្រូទឹកមាត់ឡើងពេញមុខខ្ញុំទឹកមាត់សាក់សិតតែឯងតាមកទឹកត្រាគ្រូអឺតាលោកគ្រូញ៉ាំលៀតតែរៀបលៀតលៀតគ្រូល្អមានទឹកត្រាទឹកសុបាយទឹកសុបាយបាទបាទអូនចេះរកំណត់ឃើញរបស់វាមិនអាចទៅគ្នាធ្វើចឹងដែរបាត់អ่ะអូនអូនរកប្រពន្ធបានហើយយេគ្រូប្រាត់ភ្លាមរកប្រពន្ធបានផ្លែនហេអូនមិនឲ្យបងទៅរកមិនបងខ្លាចគ្រូសាយើងរស់ស៊ីអត់ឡើងហ្នឹងណាឥឡូវបងរកទៅសម្ភពប្រពន្ធថ្មីសិនណាអឺសម្ភពប្រពន្ធថ្មីហ្មិចសម្ភពដូចទៅសម្ភពម៉ូតូហើយនេះឥឡូវអូនឯងចង់មានឬក៏ចង់ក្រចង់មានបើចង់មានអូនឯងត្រូវធ្វើតាមបងតាតាឥឡូវឡើងតាមកមកអូនេះទឹកឈីទៀតហើយ
តែដូចចម្លែកវៃមិនដាជួបចង់សោះអឺច្រឡំលោកគ្រូខ្ញុំសប្បាយទេលោកគ្រូអញ្ចឹងគម្រោងការរបស់យើងបានជោគជ័យហើយលោកគ្រូខ្ញុំអរគុណលោកគ្រូហើយឯងទៅភ័យស្អីអាគម្រោងការកប៉ិចកប៉ុកប៉ុណ្ណាសំខាន់ឲ្យតែលុយដល់មកវាបានស្រេចហើយបាទលោកគ្រូចាំនៅក្រោយខ្ញុំយកម៉ាន់នីមកឲ្យលោកគ្រូទៀតអាអញ្ចឹងក៏បានដែរអាយ៉ាអាប្រេកំហិចតាមប៉ិតណាអញ្ចឹងសោះពុកឯងតាមតនហើយអាគ្រូថោកទៀតអាប្រេក្បាលខូចមានស្រីមកខ្លះអត់ដឹងអីទេឲ្យលុយគ្រូគូចេះតែធ្វើតាមវាតើហ៊ានរៀបកម្រងណាបោកយើងផងអ